វីដេអូមួយនេះបានបង្ហាញពីជីវិតនៃការរស់នៅខ្លួនទីពឹងខ្លួនរបស់ក្មេងៗក៏ដោយសារតែឪពុកម្ដាយចំណាក់ស្រុកទៅធ្វើការនៅឯទីក្រុងទិដ្ឋភាពដ៏ស្រស់ត្រកាលមួយនេះជាទឹកដីនៃខេត្តស៊ីឈួនផ្ទះជាប់ជើងភ្នំពោពេញទៅដោយការចោះអាប់បងប្អូនប្រុសស្រី3នាក់កំពុងតែលុបលាងមុខដើម្បីទទួលបានកម្លាំងក្នុងការធ្វើកិច្ចការងារដទៃបងស្រីធំមានឈ្មោះថាវ៉ាងពីងមានអាយុ12ឆ្នាំត្រូវទទួលរ៉ាប់រងចំណីអាហារដល់ប្អូនហើយចំណែកឯប្អូនស្រីមានឈ្មោះថាវ៉ាងយីងនិងប្អូនប្រុសពៅមានឈ្មោះថាវ៉ាងលីបន្ទាប់ពីបង្ហើយកិច្ចការនានារួចមករាល់ពេលទំនេរគឺបងប្អូនទាំង3តែងតែនាំគ្នាកាន់សៀវភៅអានហើយប្អូនស្រីទី2ចូលចិត្តអានសៀវភៅណាស់ដែលពួកគេសង្ឃឹមថាថ្ងៃអនាគតពួកគេនឹងជោគជ័យនិងសម្រេចក្តីសម័យរបស់ខ្លួននៅផ្ទះមួយយ៉ាងស្ងប់ស្ងាត់នៅលើភ្នំនៃខេត្តស៊ីឈួនបងប្អូន3នាក់រស់នៅពឹងពាក់អាស្រ័យគ្នាទៅវិញទៅមកចេះជួយគ្នានេះក៏ដោយសារតែម្ដាយឪពុករបស់ពួកគេបានចាកឆ្ងាយពីពួកគេទៅធ្វើការនៅឯទីក្រុងភាពជាបងស្រីភាពជាបងប្អូនចេះជួយយកអាសាគ្នាដើម្បីរៀនរស់ដោយខ្លួនឯងដោយគ្មានឪពុកម្ដាយចិញ្ចឹមមើលថែឡើយអារម្មណ៍នឹកឪពុកម្ដាយបានកើតមាននៅពេលដែលសំឡេងរបស់ឪពុកម្ដាយរបស់ពួកគេជប់នៅក្នុងចិត្តទឹកភ្នែករបស់ពួកគេក៏បានស្រក់ចុះនេះក៏ដោយសារតែតំបន់របស់ពួកគេមិនអាចរកប្រាក់ចំណូលបានទើបបង្ខំចិត្តឲ្យឪពុកម្ដាយរបស់ពួកគេចាកចេញពីពួកគេដើម្បីទៅធ្វើការនៅទីឆ្ងាយយ៉ាងណាក៏ដោយមានលោកយាយនៅចាំជួយក្មេងៗទាំង3ក្នុងការដាំដំណាំពោតដំឡូងផងដែរប៉ុន្តែរៀងរាល់ពេលល្ងាចលោកយាយត្រូវត្រឡប់ទៅផ្ទះវិញពេលខ្លះក៏លោកយាយមិនបានមកដែរតួនាទីជាបងស្រីមិនស្រួលទេត្រូវទទួលរ៉ាប់រងកិច្ចការជាច្រើនដូចជាកិច្ចការផ្ទះរៀបចំអាហារដាំដំណាំនានាគ្រាន់បាននឹងហូបក្រៅពីកិច្ចការទាំងនេះរូបគេតែងតែយកពេលអានសៀវភៅជានិច្ចកិច្ចការទាំងអស់បានធ្លាក់មកលើបងស្រីតែងតែនឹកដល់ឪពុកម្ដាយរាល់ពេលដែលប្អូនមិនស្ដាប់បង្គាប់និងជួយកិច្ចការរបស់ខ្លួនទោះបីជារវល់កិច្ចការយ៉ាងណាក៏ដោយក៏បងប្អូនទាំង3មិនចោលការសិក្សាឡើយដែលពួកគេត្រូវចំណាយពេលធ្វើដំណើរថ្មើរជើងរយៈពេល40នាទីដើម្បីទៅដល់សាលាទីក្រុងហាក់ប្លែកពីទីជនបទសម្បូរទៅដោយអគារខ្ពស់ៗចំណែកឯជីវិតប្តីប្រពន្ធត្រូវព្យាយាមធ្វើការដើម្បីរកប្រាក់ចំណូលចិញ្ចឹមជីវិតនិងផ្ដល់ឲ្យកូនដើម្បីបានរៀនសូត្រនឹងគេក្នុងនាមជាម្ដាយពេលខ្លះគេមិនលក់ក៏ព្រោះតែអារម្មណ៍កំពុងនឹកពីកូនមិនដឹងថាកូនរងាក្តៅឬក៏លំបាកយ៉ាងណានោះទេក្មេងៗទាំង3ត្រូវចំណាយពេលដើររយៈពេល5ម៉ោងដើម្បីចូលរួមពិធីបុណ្យប្រពៃណីនៅឯផ្ទះបងប្អូនជីដូនមួយអារម្មណ៍ពួកគេហាក់ប្លែកដូចសពមួយដងភាពរីករាយបានកើតមានឡើងប៉ុន្តែអារម្មណ៍នឹកឪពុកម្ដាយនៅតែកើតមានដដែលនេះក៏ដោយសារតែឪពុកម្ដាយរបស់ពួកគេមិនបានចូលរួមនឹងគេអ្នកក្រហូបសាច់មាន់អ្នកមានហូបសាច់ពពែចំណែកឯខ្ញុំរស់នៅ3នាក់បងប្អូនហូបតែពងទាហើយអារម្មណ៍ម្ដាយនឹកកូនកំពុងតែធ្វើដំណើរទៅស្រុកចង់តែឆាប់ឲ្យដល់ផ្ទះដើម្បីបានជួបកូនបន្ទាប់ពីអារម្មណ៍សម័យនឹកគិតរួចមកម្ដាយក៏បានមកដល់ស្រុកហើយកូនក៏ចាប់ផ្ដើមសប្បាយចិត្តជាខ្លាំងនៅពេលដែលឃើញម្ដាយរបស់ខ្លួននិងស្វាគមន៍យ៉ាងកក់ក្ដៅជាការពិតណាស់នៅក្នុងវីដេអូមួយនេះបានបង្រៀនខ្ញុំនៅមេរៀន3យ៉ាងគឺទី1មិនចោលការសិក្សាបងប្អូនឃើញហើយបើទោះបីជាពួកគេគ្មានឪពុកម្ដាយនៅក្បែរមើលថែពួកគេក៏ដោយក៏ពួកគេមិនចោលការសិក្សាឡើយគឺពួកគេតែងតែអានសៀវភៅនិងដើរទៅរៀនជាទៀងទាត់មេរៀនទី2រឹងមាំនៅក្នុងការរស់នៅពួកគេគ្មានពេលខ្ជិលនោះទេបើពួកគេខ្ជិលពួកគេគ្មានអាហារចូលកាពះឡើយពួកគេត្រូវក្រោកពីព្រឹកដើម្បីរៀបចំអាហារនិងដាំដំណាំមេរៀនទី3ភាពជាបងស្រីទោះបីជាបងប្អូនមិនសូវជួយកិច្ចការងារផ្ទះក្តីប៉ុន្តែក្នុងនាមជាបងស្រីបានលះបង់ច្រើនណាស់ដើម្បីបងប្អូនចុះសម្រាប់ពុកម៉ែបងប្អូនវិញតើពុកម៉ែបងប្អូនរៀនបានអ្វីខ្លះពីវីដេអូមួយនេះសូម comment ឲ្យ admin បានដឹងផងសូមអរគុណពី Daddy រតកម្មវិធីវិថីក្របពូជ